ខ្ញុំកណ្ដាលអាត្មាភាពលើកនៅវិជា11ឈ្មោះថាឯកបណ្ណជាដកនៅខាងដើមមានបុត្ររបស់ព្រះរាជាប្របាទលក្ឆវីឈ្មោះថាទុដ្ឋលក្ឆវីនឹងកាចអត់មានវិណាផ្ដៅទូមានបានទេពួកអ្នកនគរពួកអាមាត្យពួកអីទៅទូមានព្រានប្រដៅហ្នឹងក៏អត់មានអ្នកណាហ៊ានព្រានប្រដៅបានថ្ងៃមួយព្រះបិតានឹកឃើញដល់ព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅព្រះអង្គអាចទូមានបានចឹងតែក៏ទៅជួបព្រះសម្មាសម្ពុទ្ធនាំក៏បានទៅជួបចឹងតែក៏ព្រះអង្គសម្ដែងប្រាប់អំពីទូនៃសក្តិខាងក្រោតហ្នឹងមិនជាទីសบายរីករាយទេនាំឲ្យបែកមិត្តធ្វើឲ្យសម្បុលនឹងអាក្រក់រូបរាងកើតជាតិណាណាទេសម្បុលខ្មៅអីចឹងទៅព្រះអង្គសម្ដែងប្រាប់ចឹងទៅធ្វើឲ្យទុច្ចៈលក្ឆវីកុមារនឹងត្រឡប់คล้ายជាមនុស្សអាក្រក់មកជាមនុស្សល្អស្ដាប់ការទូន្មានរបស់ព្រះសម្មាសម្ពុទ្ធនឹងវិញទាំងទៅភិក្ខុទាំងឡាយពោលដោយសារអំពីការទូន្មានរបស់ព្រះសម្មាសម្ពុទ្ធបានព្រះអង្គលើកថាសម្បីអតីតជាតិកាលព្រះអង្គកើតជាក្នុងកាលនោះព្រះអង្គជាតាបោះដែលព្រះអង្គកើតក្នុងតកោព្រាមមួយដែរព្រះអង្គចេញទៅបួសនៅភ្នំហេមពៀនត្រឡប់មកពីភ្នំហេមពៀនមកបិណ្ឌបាតនៅក្នុងចន្លោះស្រុកហ្នឹងឯងព្រះជាឃើញព្រះបរមពុរិស័ទដែលជាតបោះនឹងជ្រះថ្លាកើតសក្តិពេញចិត្តជ្រះថ្លាចំពោះតបោះនឹងឲ្យអាមាត្យទៅសួរទៅនិមន្តអូតបោះចូលទៅកាន់ទីកន្លែងនឹងទៅដើម្បីបានប្រគៀនចង្ហាន់ប្រគៀនអីចឹងទៅតបោះនឹងអត់ព្រមអត់ព្រមនៅទីកន្លែងនឹងទេថាយើងមិនមែនជាអ្នកបួសនៅក្នុងវាំងទេយើងអ្នកបួសនៅភ្នំហេមពៀនដល់ប្រាប់យូចឹងតែក៏និមន្តតាបោះនឹងបានពេលដែលតាបោះនឹងចូលទៅក្នុងរាជវាំងហ្នឹងព្រះជាមានបុតមួយនឹងបុតនឹងកាចចឹងដូចគ្នាដែររាជកុមារនឹងកាចអត់មានបណ្ណាប្រៀនប្រដៅទូមានបានថ្ងៃមួយយករាជកុមារនឹងដាក់ទៅជាមួយនឹងណាដាក់ជាមួយនឹងតាបោះនឹងឲ្យតាបោះនឹងទូមានតាបោះនឹងដឹងថាព្រះរាជកុមារនឹងកាចអាក្រក់និយាយអត់ស្ដាប់ខូកខើមនុស្សការកណីគេអត់ចូលចិត្តទេមិននិយាយមិនខ្មិចអត់ស្ដាប់ដែរអញ្ចឹងមិនដឹងជាមានវិធីសាស្ត្រយ៉ាងម៉េចនាំព្រះរាជកុមារនឹងទៅកាន់ព្រៃនាំទៅកាន់ព្រៃចឹងទៅឲ្យព្រះរាជកុមារនឹងឃើញដើមស្ដៅតូចព្រះរាជកុមារនឹងក៏ដកអាដើមស្ដៅតូចនឹងមានស្លឹក2 3ត្រួយនឹងមកទៅពីចឹងទៅល្វីងព្រះរាជកុមារនឹងខ្ជាក់ចោលហើយដកក្រវ៉ាត់ចោលចឹងទៅព្រះបរមពុរិស័ទសួរថាហេតុអីបានជាព្រះរាជកុមារទំពីនៃរុក្ខជាតិនេះហើយដកចោលចឹងទៅបានព្រះរាជកុមារនឹងប្រាប់ថាព្រោះរុក្ខជាតិនឹងវាមិនជាប្រយោជន៍ទេជារុក្ខជាតិល្វីងបើអ្នកដតីគេមកទពាស៊ីគេនឹងពុលគេនឹងលំបាកអញ្ចឹងដកក្រវ៉ាត់ចោលទៅវាអត់មានជាប្រយោជន៍ត្រង់ហ្នឹងហើយបានជាព្រះបរមពុរិស័ទក៏ពន្យល់ទូមានព្រះរាជកុមារនឹងវិញថាយ៉ាងណាមិញមនុស្សខឹងក្រោតនឹងប្រៀបដូចជារុក្ខជាតិស្ដៅតូចអញ្ចឹងណាកាចខូខើគេអត់ចូលចិត្តគេអត់នៅចិត្តគេអត់នៅចង់អែបអបនៅជាមួយទេហើយសម្បល់នឹងក៏អាក្រក់អីចឹងទៅហើយមនុស្សដែលនៅចិត្តមិត្តភ័ក្រដែលធ្លាប់រាប់អានហ្នឹងគេត្រូវឃ្លាតឆ្ងាយនឹងដោយសារអ្នកដែលខូខើដោយសារអ្នកដែលអត់មានមេត្តាខឹងក្រោតច្រើនអញ្ចឹងមនុស្សខឹងក្រោតអត់បានជាប្រយោជន៍ទីបំផុតទៅនឹងត្រូវបែកមិត្តប្រៀបដូចជាគេដកដាមស្ដៅចោលអញ្ចឹងគេដកក្រវ៉ាត់ចោលចឹងទៅអញ្ចឹងបានព្រះរាជកុមារនឹងចាប់ផ្ដើមភ្ញាក់ខ្លួនមកប្រឹងប្រែងធ្វើសក្តិល្អវិញស្ដាប់ការទូន្មានរបស់ព្រះបរមពុរិស័ទនឹងចាប់ពីពេលហ្នឹងទៅលែងខឹងក្រោតលែងអីប្រឹងប្រែងចម្រើនចិត្តទៅបានប
ប្រព្រឹត្តទៅតាមព្រះបរមពុរិស័ទព្រះរាជាអណាបានកូនប្រព្រឹត្តធ្វើល្អអញ្ចឹងសរុបពជាដាក់នឹងមកនៅក្នុងកាលនោះព្រះរាជានឹងបានមកជាព្រះអនន្តព្រះរាជកុមារនឹងបានមកជាទុតថលជវីដែលជាកូនស្ដេចរបស់លជវីដែលពិបាកទូមាននឹងឯងហើយចំណែកតាបោះដែលជាអ្នកបួសទូមានព្រះរាជកុមារនឹងបានមកជាព្រះសម្មាសម្ពុទ្ធបរមគ្រូនឹងយើងសូមអនុមោទនា